នឹកដល់អ្នកដែលលំបាកជាងយើង បានរស់នៅហើយគួរតែចេះស្កប់ស្កល់មានមនុស្សច្រើនណាស់ដែលសុខចិត្តអស់ប្រាក់ច្រើនប៉ុណ្ណាប៉ុណ្ណាឲ្យតែបានជីវិតរស់នៅ ទីបំផុតបានបាត់បង់ជីវិតទៅហើយ ខ្លះទៀតកំពុងតែលំបាកព្រោះឈឺ ខ្លះលំបាកព្រោះក្ររហេមរហាម ខ្លះលំបាកព្រោះបញ្ហាក្រុមគ្រួសារលៈនឹងលៈយើងគួរតែមានស្មារតីប្រើប្រាស់របស់ដែលនៅមាន ដូចជាភ្នែកត្រចៀកជើងដៃពាក្យសម្ដីចិត្តគំនិតជាដើមឲ្យកើតប្រយោជន៍ដល់ខ្លួនយើងផងដល់អ្នកដទៃផងតាន់ពេលដែលរបស់ទាំងអស់នេះនៅប្រើប្រាស់បានត្រូវចេះគិតឲ្យយល់ថាក្នុងលោកនេះមិនមានអ្វីដែលសំខាន់សម្រាប់យើងឲ្យដូចជាខ្លួនយើងជាមនុស្សល្អនោះឡើយបើចេះគិតយល់ដូច្នេះទើបយើងមិនក្រវិលក្រវាយច្រើនទៅរកការមានបានអ្វីអ្វីក្រៅអំពីសន្សំបុណ្យនោះឯងជំនួយសតិភាគទី22ទំព័រ98។